ផលិតផលខ្មែរចំនួន7មុខត្រូវបានក្រសួងពាណិជ្ជកម្មសម្ពោធនិងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅម៉ាកសកលភូមិសាស្ត្រទំនិញនិងម៉ាកសមូហភាពពិធីសម្ពោធនិងដាក់ឲ្យប្រើប្រាស់នេះគឺបានធ្វើឡើងនៅក្នុងថ្ងៃទី26ខែមេសាឆ្នាំ2023ក្នុងឱកាសដែលក្រសួងពាណិជ្ជកម្មរៀបចំទិវាកម្មសិទ្ធិបញ្ញាពិភពលោកឆ្នាំ2023ដើម្បីជំរុញការផ្សព្វផ្សាយផលិតផលខ្មែរឲ្យបានទូលំទូលាយផលិតផលទាំង7មុខនោះគឺរួមមានអំបិលកំពតកែបទឹកត្រីកំពតកែបបង្កងតកែវខ្ទិះដូងខ្ទិះបាត់ដំបងនំបញ្ចុកសៀមរាបក្រូចថ្លុងកោះពីនិងអំបុកកំពង់ធំរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាលោកប៉ាន់សុរស័កបានថ្លែងថាការចុះបញ្ជីម៉ាកសង្កត់ភូមិសាស្ត្រទំនិញនិងម៉ាកសមូហភាពដល់ផលិតផលទាំងនេះគឺជាទិសដៅរបស់ប្រមុខរាជរដ្ឋាភិបាលនៅក្នុងការបង្កើនតម្លៃបន្ថែមដល់ផលិតផលក្នុងស្រុកនិងពង្រឹងភាពប្រកួតប្រជែងផលិតផលខ្មែរនៅក្នុងទីផ្សារក្នុងស្រុកនិងការនាំចេញផងដែរប្រធាននាយកដ្ឋានកម្មសិទ្ធិបញ្ញានៃក្រសួងពាណិជ្ជកម្មលោកសួនវិជាបានថ្លែងថាភាពជោគជ័យនៅក្នុងការកសាងម៉ាកសង្កត់ភូមិសាស្ត្រទំនិញនិងម៉ាកសមូហភាពនាពេលកន្លងមកបានធ្វើឲ្យផលិតផលកម្ពុជាជាច្រើនបានឈានចូលទៅកាន់ទីផ្សារបរទេសនិងមានឈ្មោះល្បីជាខ្លាំងដូចជាម្រេចកំពតគុយទាវភ្នំពេញនិងស្ករត្នោតកំពង់ស្ពឺលោកបានថ្លែងទៀតថាផលិតផលទាំងនេះមិនត្រឹមតែទទួលបានតម្លៃខ្ពស់ប៉ុណ្ណោះទេប៉ុន្តែបានក្លាយជាផលិតផលដែលរួមចំណែកផ្សព្វផ្សាយនៅសក្តានុពលទេសចររបស់ខេត្តវប្បធម៌ប្រពៃណីទំនៀមទម្លាប់ប្រវត្តិសាស្ត្ររបស់ប្រជាជនកម្ពុជាទៅលើឆាកអន្តរជាតិផងដែរ